បាទពេលម្សិលមិញខ្ញុំបានផុសវីដេអូដែលកូនរបស់ខ្ញុំគូររូបហើយឃើញថាទទួលបានការគាំទ្រច្រើនគឺបងប្អូនទាំងអស់គ្នាបានចូលទៅ comment ឲ្យបេះដូង like share យ៉ាងច្រើនហើយកូនរបស់ខ្ញុំបានឃើញគឺគាត់សប្បាយចិត្តយ៉ាងខ្លាំងថ្ងៃនេះគាត់បានខិតខំប្រឹងប្រែងគូររូបបន្តទៀតត្បិតថាការគូររូបរបស់គាត់មិនតន់ជាការល្អអីទេប៉ុន្តែឃើញថាគាត់ពិតជាបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងគឺគាត់មានកម្លាំងចិត្តនៅពេលដែលបានឃើញរូបរបស់គាត់វីដេអូរបស់គាត់ទទួលបានការគាំទ្រពីបងប្អូនទាំងអស់គ្នាខ្ញុំសូមបញ្ជាក់ផងដែរថាកូនខ្ញុំនេះគាត់រៀនគូររូបដោយខ្លួនឯងគាត់ខ្ញុំធ្លាប់បានជួលគេមកបរៀនដែរប៉ុន្តែគាត់អៀនពេកមិនអាចរៀនបានដូច្នេះគាត់ក៏រៀនដោយខ្លួនឯងហើយការគូររូបរបស់គាត់ឃើញថាមានការវិវត្តបន្តិចម្ដងបន្តិចម្ដងដោយការខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្លាឆ្លៀតក្នុងការនឹងដែរខ្ញុំក៏សូមលើកទឹកចិត្តដល់កូនកូនផ្សេងទៀតដែលមានលក្ខណៈដូចកូនរបស់ខ្ញុំអញ្ចឹងសូមឲ្យខិតខំប្រឹងប្រែងតស៊ូហើយសូមបងប្អូនទាំងអស់គ្នាមិនថាឃើញកូនខ្ញុំឬក៏បងប្អូនកូនក្មួយផ្សេងទៀតគឺបងប្អូនជួយលើកទឹកចិត្តនេះផងផ្ដល់នូវការស្រឡាញ់យកចិត្តទុកដាក់ឲ្យបានច្រើនទៅដល់គាត់ជាពិសេសមេត្តាមានមេត្តានៅក្នុងខ្លួនគឺសេចក្តីមេត្តារបស់យើងគឺជាទឹកអម្រឹតប្រោះព្រំរាល់ជីវិតសត្វលោកទាំងអស់មនុស្សអភ័ព្វលំបាកវេទនាយ៉ាងម៉េចក៏ដោយឯកោឯកាបើសិនជាយើងផ្ដល់នៅសេចក្តីស្រឡាញ់ការមេត្តាទៅដល់គាត់គាត់ពិតជាកក់ក្ដៅគាត់ពិតជាមានកម្លាំងចិត្តខ្លាំងក្លាណាស់ខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាយ៉ាងច្រើនហើយបើសិនជាមានកំហុសឆ្គងអីសូមអធ្យាស្រ័យផងបាទសូមអរគុណ។